បាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូន fan កីឡាប្រដាល់បាទថ្ងៃនេះសូមមកចប់រឿងកបីមួយស្ដេចតកែបាទបាទដើមរឿងហេតុនេះគឺចេញមកពីគ្រូធនសុភាហើយនឹងស្ដេចតកែចេញមកតាំងពីសម្បត្តិប្រកួតចប់មកគឺគាត់មានរឿងមកលហូហែអត់ព្រមទទួលលទ្ធផលចង់សងសឹកហើយខ្ញុំផ្ដល់ឱកាសឲ្យលហូតហើយនៅតែបន្តការចេញវីដេអូเตรียมดามมาខ្ញុំរហូតពុកម៉ែបងប្អូនแฟนកីឡាផ្ដាល់អ្នកតាមដានដឹងហើយនៅតែเตรียมតាមเตรียมดามមកខ្ញុំរហូតចេះមួយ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 ទាំងលទ្ធផលគឺแฟนទូទាំងប្រទេសក៏ទទួលយកហើយហើយសំខាន់ការមកប្រកួតមួយប្រកួតនៅថ្ងៃទី16នេះខ្ញុំព្រមឲ្យគ្រប់បែបយ៉ាងចង់ប្រកួតលក្ខណៈអ្វីក៏ខ្ញុំព្រមឲ្យទៀតដើម្បីអស់ចិត្តតោះតលទ្ធផលដែលចេញមកឲ្យខ្ញុំនេះដែលខ្ញុំទទួលយកបានគឺពាក្យផ្លែផ្កាមកដដែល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 ទាំងខ្លួនឯងជាអ្នកប្រគួតចាញ់គេហើយអត់ទទួលហើយគេផ្ដល់ឱកាសឲ្យហើយនៅតែនាំរឿងមកឲ្យគេតោះតែខ្ញុំដាក់ឲ្យវិញថាឲ្យវិញឲ្យធ្វើតាមខ្ញុំវិញទៅជានាំគ្នាមកទាំងសម្ដានមកវាយប្រហារខ្ញុំទាំង Facebook ទាំងអីមកទាំងភាពល្ងឹតល្ងងកាន់ជើងមនុស្សអត់ដឹងថាពីណាខុសពីណាត្រូវខ្ញុំនៅតែខ្ញុំទេខ្ញុំអត់មានរឿងសាច់ការអីត្រូវពាក់ព័ន្ធទេខ្ញុំអ្នកប្រកួតឈ្នះខ្ញុំនៅតែក្លឹបខ្ញុំខ្ញុំហាត់តាមរបៀបខ្ញុំខ្ញុំផ្ដល់ឱកាសឲ្យប្រកួតទៀតសម្ដីដែលយើងនិយាយហើយយើងអត់ទទួលខ្លួនឯងហើយយើងនាំសាច់រឿងមកឲ្យខ្ញុំឈឺក្បាលទៀតនាំសាច់រឿងមកឲ្យខ្ញុំទៀតទាំងសម្ដានសាច់រឿងដែលចេញមកគឺធនណាដែលខ្លួនឯងកាន់ដូចថ្ងៃច័ន្ទថ្ងៃអង្គារនេះធនណាគាត់ធ្វើវីដេអូតាមអេដមីនសុភាមកគាត់ថាចង់ដាច់ស្រឡះជាមួយសម្បត្តិហើយចង់ឲ្យសម្បត្តិសួរថាហ៊ានដាក់ខ្សែក្រវ៉ាត់ឲ្យដំណើមអត់ហើយខ្លួនឯងអ្នកប្រកួតចាញ់គេហើយអត់ទទួលហើយនៅទៀមទាតាមលក្ខខណ្ឌគ្រប់បែបយ៉ាងទៀតទាំងដែលខ្ញុំនិយាយឲ្យថាខ្ញុំប្រមប្រកួតគ្រប់បែបយ៉ាងហើយតោះឥឡូវតោះខ្ញុំសុំវិញអត់ហ៊ានប្រកួតអត់ហ៊ានប្រកួតហើយខ្ញុំដាក់ឲ្យទៀតអត់ហ៊ានប្រកួតហើយខ្ញុំប្រាប់ថាបើអត់ហ៊ានប្រកួតយើងដើរកែឈ្មោះទៅដាក់ធុនកំសាអីទៅត្រូវហើយព្រោះយើងអត់ហ៊ានប្រកួតព្រោះអ្វីដែលចង់ពីចាប់ដើមមកដល់ពេលនេះគឺខ្ញុំផ្ដល់ឱកាសឲ្យលហូតឲ្យទាំងអស់ហើយហើយនៅតែផ្លែផ្កាផ្លែផ្កាមកឲ្យខ្ញុំទៀតតែខ្ញុំនៅតែខ្ញុំដឹងខ្លួនមិនតែប៉ុណ្្នឹងទេនាំគ្នាតែងសម្ដាងមកមកពូជទាំងសម្ដានមកមកមកផ្លែផ្កាផុស Facebook ឌៀមដើមផ្លែផ្កាផ្លែផ្កាសោះរឿងនេះរឿងនោះរឿងនេះអ្នកណាអ្នកបង្កើតឡើងអ្នកណាអ្នកធ្វើឡើងគួរពិគិតពិចារណាឡើងវិញខ្ញុំនៅតែខ្ញុំទេខ្ញុំអត់មានប៉ះពាល់ដល់ពីណាទេគ្រូធុនសុភាខ្ញុំគោរពស្រឡាញ់ដូចជាសិស្សបងខ្ញុំហើយគាត់ជាសិស្សបងខ្ញុំហើយធុនមណាគាត់ជាសិស្សក្មួយខ្ញុំដែរឲ្យយល់ពាក្យថាកីឡាកុំមកចេញមកដូចអត់មានសាច់រឿងអីចេញមកដាក់យកវាមានសាច់រឿងអីឲ្យយល់ថាពាក្យថាកីឡាផងហើយក្រុមដែលគ្រប់គ្រងដោយកងឹតងងនឹងគួរកិត្តិញ្ញាពិចារណាផងថាដើមហេតុរឿងហ្នឹងមកពីណាហើយក៏ទៅនាំគ្នាមកទាំងសន្តានមកបែបនេះហើយខ្ញុំនៅខ្ញុំទេក៏ខ្ញុំចង់ប្រាប់ឲ្យដឹងថាគួរគិតពិចារណាពាក្យថាកីឡាហើយខ្ញុំសម្រាប់ខ្ញុំផ្ដល់ឱកាសឲ្យណាខ្ញុំផ្ដល់ឱកាសឲ្យគ្រប់យ៉ាងហើយតាំងពីចាប់ដើមរហូតដល់ពេលនេះ
ហើយនៅមានរឿងជាច្រើនទៀតដែលខ្ញុំមិនទាន់និយាយអស់ផងឥឡូវខ្ញុំសូមបញ្ចប់សាច់រឿងត្រឹមប៉ុណ្ណឹងហើយរឿងដែលវណ្ណាជាមួយសម្បត្តិហ្នឹងចារឹកខ្ញុំពុកម៉ែបងប្អូន fan អ្នកប្រឡាប់ឡានទៅឈ្មោះស្គាល់ហើយខ្ញុំផ្ដល់ឲ្យគ្រប់បែបយ៉ាងហើយហើយតមកវីដេអូថ្ងៃច័ន្ទថ្ងៃអង្គារនេះដែលខ្ញុំឃើញនេះខ្ញុំទៀមទាវិញហើយក៏ឃើញការប្រហោះ Facebook មកគឺអត់ហ៊ានទេហើយបើសិនជាអត់ហ៊ានទេប្រភេទតឡាកំសាបែបហ្នឹងគឺខ្ញុំអត់ចង់ប្រកួតជាមួយទេបន្តភាពកំសាតទៅទៀតចុះព្រោះខ្ញុំផ្ដល់ឱកាសឲ្យមកពេទ្យហ្នឹងហើយឡើង credit បានប៉ុណ្ណឹងហើយហើយនៅតែមានមហិច្ឆតាមួយដែលអត់ដឹងថាពីណាអ្នកផ្ដល់ credit ឲ្យខ្លួនឯងផងអត់ដឹងអត់ទទួលកំហុសខ្លួនឯងបាទហើយរឿងនេះក៏អត់មានរឿងវែងឆ្ងាយដែរនិយាយទៅខ្ញុំសូមបញ្ចប់សាច់រឿងត្រឹមហ្នឹងហើយហើយបណ្ដាបងប្អូនអស់ហើយក៏ខ្ញុំសូមអធិស្ឋានផងហើយមុនជេមុនថាមុនដៀមដាមខ្ញុំសូមមេត្តាសង្កេតសាច់រឿងពីដំបូងមកឲ្យខ្ញុំផងព្រោះរឿងនេះខ្ញុំមិនមែនជាអ្នកបង្កើតឡើងទេគឺគាត់ទាំងពីរអ្នកគ្រូសិស្សអ្នកបង្កើតឡើងទេហើយបងប្អូនមិត្តភ័ក្តិសតតអ្នកស្គាល់គ្នាទាំងអស់ទេខ្ញុំអត់ចង់ឲ្យមានសាច់រឿងឲ្យវែងឆ្ងាយទេហើយសតតអ្នកស្គាល់ពីចរិតខ្ញុំហើយហើយតបកករឿងខ្លួនឯងហើយតខ្ញុំដាក់ឲ្យចំចំវិញទៅទទួលយកប៉ុន្មានមកផ្លែផ្កាឲ្យខ្ញុំមុនយើងធ្វើអ្វីយើងត្រូវរៀនទទួលយកកំហុសខ្លួនឯងផងខ្ញុំគិតតែពីគេពេកហើយគួរគិតពិចារណាសម្រាប់ខ្លួនឯងបាទរឿងមានប៉ុណ្្នឹងហើយបាទសូមអរគុណពុកម៉ែបងប្អូនបាទហើយក៏រឿងនេះក៏សូមបញ្ចប់ត្រឹមហ្នឹងហើយបាទជម្រាបលា